លះណាចាអូនមានផ្លូវឲ្យគេមកមកអ្នកឈរបាទដួលហើយចេញចេញខាងណាអ្នកដែលដួលចេញខាងចាអ្នកជើងដល់ដៃក៏ចេញដែរចាចាញ់ហើយចាតើបងប្រុសខាងនោះជើងដល់ដៃហើយបាទចាក់រោគ្រឿងណែចាអពិធីការនេះនៅខាងក្នុងចាលេខ1ចាបងលេខ2ទៅណាបាត់ហើយបងលេខ2កងពោះតក្រួយបាទហើយកងពោះតក្រួយក៏បានទៅណាចាប់រវត្តសិនចាអូនទាំង3នាក់ទៅខាងបងពិធីករប្រុសចាដើម្បីទទួលជារង្វាន់